south ko lahat. Nem lihat kena saya saat ini. เป็นแบบจ้ะจ้ะกลุ่มเพียง Ambil itu, Muhammad. Lek lepri ya, thom mau, dah kat mau kamera mau. Jo kamera kum kat mana mau? Ye, kita cai berkhun saat. Hei, baik nyam deh, hei prap. Klay pong. Teh ayen jay deh, klay klay ni kau, tu bong nu sial deh. Kalau jadi tak kau tak kici, tak si tau, macam jadi. Tak angkat si kau. Hantu mah. Ciat. Abu dah ciat. Yeah. Oh, doy si ek cengang ni leh. Oh, dah nyam dah. I hope lah ni. Kita kau kau pinas kau, oi. Kau kroy yu yu, sedih sekali, lu lengkap lu. Kelang, pinjam mah. Sudau. Eh, amjai je. Nyam dah. Tak orang cina sah kelah dah. Đây, cứ cái máy đi. Thôi làm hà một đứa cu. Hau alat mampun, implant sedoi dan ini cak baik baik, tua, ini teruk dah, ini teruk dah tua.
ខ្ញុំអត់ច្បាស់ឈ្មោះវាមែនតើដឹងថាវាស៊ីកើតឆ្ងាញ់រសជាតិវាដូចតែគេស្ដាំកំទៅស៊ូអូវិញចឹងអីតែអូយកំចេញ YouTube អីចាំរសជាតិអូអូខេអូ YouTube ខ្ញុំមកចុងក្រោយនឹង play អូខ្ញុំបែរឯងមួយមួយមួយតកូហាឆ្ងាញ់មែនតាកាន់ហូបយូរណាស់មែនទេញ៉ាំនៅខ្ញុំញ៉ាំមកពេកក្លិកទៅស្រេចស្អាតទៅវ៉ាក៏ចាំយូរហើយមែនអ្នកស្រូនចេមកប្រហែលឲ្យបាននៅបេះមកក្តាប់នេះឲ្យធំតិចមើលឥឡូវនេះបេះឲ្យធំតិចធំអុយវាចាស់ស៊ីមិនកើតវត្តមករួចខ្ជិលខ្ចីចាំទៅដល់ក៏ចាំ YouTube ផុសហើយសួរអូអូអាផ្លែនោះដឹកផ្លែស្ដួយយើងខ្ញុំថតលើចប់ហើយនេះសួរខ្ញុំឆាត់ចាំឆាត់សួរម៉ាក់ខ្ញុំណែនអីស៊ីអង់គ្លេសត្រូវដែរផ្លែនេះគេអង់គ្លេសគេឈ្មោះខ្មែរតើអូនៅស្រុកគេដែរមានព្រៃភ្នំហ្វ្រូតហ្វ្រូតអូតើខាងនោះមានទីលក់បាទតើខាងនោះមានទីលក់អីរ៉ោអត់ទេនៅខាងនោះគេនិយាយផ្លែនេះវាជិះស្ទឹកស្ទឹកណាអូអញ្ចែគេស្អប់ខ្លួនឯងឡើយជួយងឿមានអីមានអីខ្លះមកតើលៀមានតលៀមានលៀនេះនឹងផ្លែភ្នះនេះស្វាយទៀតស្វាយពួកយើងមកថងទីគ្រូណៃណាសុខទេណាកែបការនេះទៅចូលទៅកណ្ដាលស្រីស្អាតឬក៏ស្រីធម្មតាឥឡូវចាំបាច់ស្រីទៅបាច់